คณะบัญชีการไอกระเพียบคันช่วยจังว่าบานโจรตบาลสาธารณะตามดองพลอยเลยประมุ้ยตามใบปฏิทินหนึ่งสวัสดิเพียบในจราจรบอประชีพรอดដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនក្រោមការដឹកនាំរបស់លោកលឹមសុភាអភិបាលនៃគណៈអភិបាលខណ្ឌជ្រួយវ៉ាបានបញ្ជាឲ្យលោកសែមតារិទ្ធលោកខុនសុជាតិលោកផៃសុវុតវឌ្ឍនៈអភិបាលរងដឹកនាំក្រុមការងារចម្រុះរបស់រដ្ឋបាលខណ្ឌជ្រួយវ៉ាសហការជាមួយក្រុមហ៊ុន OCIC ចុះបាញ់លាងសម្អាតផ្លូវជាតិលេខ6ចាប់ពីចំណុចគូលស្ពានទី7រហូតដល់ស្ពានទី12ក្នុងភូមិមសាសសង្កាត់បាក់ខែងខណ្ឌជ្រួយចង្វារាជធានីភ្នំពេញគួរបញ្ជាក់ផងដែរថាបច្ចុប្បន្នខណ្ឌជ្រួយចង្វាបាននឹងកំពុងមានការអភិវឌ្ឍនិងរីកចម្រើនខ្លាំងជាពិសេសវិស័យអចលនទ្រព្យផ្នែកសំណង់បូរីអាគារខ្ពស់ខ្ពស់លក្ខនឹងលក្ខជាមួយគ្នានេះភូមិមសាសខណ្ឌជ្រួយចង្វាក៏ជាតំបន់ទំនៀមផងដែរដែលតម្រូវឲ្យមានការបូមខ្សាច់ដឹកខ្សាច់ដឹកដីដើម្បីចាក់បំពេញតំបន់ទំនៀមទាំងនោះទៅអាចធ្វើការសាងសង់ឬអភិវឌ្ឍបានបើទោះបីមានតម្រូវការខ្សាច់នឹងដីសម្រាប់ចាក់បំពេញការដ្ឋានក៏ដោយក៏រដ្ឋបាលខណ្ឌមិនបណ្ដេតបណ្ដោយឲ្យមានការដឹកដីដឹកខ្សាច់យ៉ាងអនាធបត័យមិនគោរពតាមគោលការណ៍ដែលបានចែងនៅក្នុងលិខិតអនុញ្ញាតឡើយដូចនេះម្ចាស់អាជីវកម្មដេប៉ូបូមខ្សាច់ទាំងអស់ត្រូវចូលរួមសហការអនុវត្តឲ្យបានម៉ឺងម៉ាត់ស្របតាមខ្លឹមសារនៃលិខិតអនុញ្ញាតនឹងការណែនាំរបស់អាជ្ញាធរមានសមត្ថកិច្ចជាចុងក្រោយរដ្ឋបាលខណ្ឌជួយយវ៉ាសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅនិងធ្វើចរាចរឆ្លងកាត់ផ្លូវជាតិលេខ 6A ចំណុចខាងលើសូមមេត្តាយោគយល់អធិស្ឋានចំពោះការរំខានក្នុងការធ្វើដំណើរឬបើក្នុងករណីណាមួយបងប្អូនប្រជាពលរដ្ឋមានឬទទួលបានព័ត៌មានពីមហាជនទូទៅតាមរយៈ Facebook អំពីការប្រឡាក់ផ្លូវសូមតាក់ទងរដ្ឋបាលខណ្ឌជួយយវ៉ាជាបន្តសូមអរគុណរាល់ការសហការរបស់បងប្អូនក៏ដូចជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនត្រឹមតែ29ដុល្លារក្នុងមួយខែតែប៉ុណ្ណោះលោកអ្នកអាចផុសទំនិញដោយសេរីគ្មានដែនកំណត់